រសបាននេះទាំងអស់គ្នាស្វាគមន៍ចូលកាន់ channel របស់ខ្ញុំបាទសាច់ជាថ្មីថ្ងៃនេះគឺខ្ញុំបាទមានវីដេអូថ្មីផ្លែជូនអ្នកគ្នាទស្សនាបាទថ្ងៃនេះគឺយើងធ្វើការដេញគោទៅចង់ជិតឃើញម្ល៉េះបាទគឺយើងអោចិត្តតាមស្រែគេជិតគុំបាទតែមើលការទស្សនាការដេញគោទៅតាមដល់បាទខ្ញុំបាទពេលខ្ញុំបាទផលិតខ្ញុំបាទនឹងដេញគោទៅចង់ខ្ញុំបាទក៏នឹងជួយកាត់ដឹងគូទៅចង់ដូចគ្នាអញ្ចឹងយើងទៅទស្សនាទាំងអស់គ្នាThank you.
បាទពេលនេះខ្ញុំបាទបានចោមគោរួចហើយបាទសូមអរគុណដល់បងប្អូនដែលបានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់បាទជម្រាបលាបាយបាយ